តើខ្មែរចាញ់ថៃកន្លែងណាចូលរកកន្លែងចាញ់នេះមិនចាញ់គេមិនឃើញកណ្ដោះគេហោះទៅយើងធ្វើអីគេមិនកើតអាមកយកអត់បាញ់នោះយើងមិនទៅបាត់បាញ់យន្តហោះយើងបាត់បាញ់អារុនចូលដីបាញ់យន្តហោះងាប់តែអ្នកបើកតែមួយបាញ់យន្តហោះទី1ត្រូវប្រើអាវុធធំហើយអាវុធរបស់យើងតែបាញ់ហើយជាប់តាមយន្តហោះទៅធ្លាក់ដីថៃហើយខំប្រឹងរក្សាភាពត្រឹមត្រូវដើម្បីប្តឹងវាទៅអន្តរជាតិតម្លៃរបស់យើងចុះបើគ្រាប់របស់យើងហោះទៅដល់ក្រុងថេអាហ្នឹងតែចេញមកផ្លេតវានៅស្ងៀមទេតែយន្តហោះវាទៅប្រិចដល់ឆ្លងដែនទៅដល់ពេលទៅធ្លាក់ទៅធ្លាក់ចំណាធ្លាក់ចំដបូលផ្ទះថៃធ្លាក់ចំកដាលក្រុងវាដល់ពេលនោះយើងថៃគឺស្មើគ្នាហើយថៃបានលេះប្រើអាវុធបាញ់ចូលដីខ្មែរដែរបាញ់ពលរដ្ឋយកហើយយូរយូរទៅសង្គ្រាមរីករាលដាលធំថ្លៃយើងសង្គ្រាមបល័យពុយសាសយើងចង់បានចឹងហើយដូច្នេះយើងអត់បាញ់ទេអាបើជិះតែម្នាក់យន្តហោះជិះតែពីរនាក់ទេពីលត់មុខពីលត់ក្រោយចុះបើយើងបាញ់អាដីអាដីម្ដងពីរបីឡានអញ្ចឹងអាលើយើងទប់អាលើយើងកិច្ចយើងរត់យើងទប់ដល់ពេលយើងបាញ់យើងបាញ់អាក្រោមអាយស៊ីអាលើអាយស៊ីអាក្រោមអស់តែហ៊ានចាញ់រឿងអីបើនៅចាញ់នៅតពូមិញនេះនៅតពូមិញនោះដែលត្រូវចាញ់ខ្ញុំជប់សួររដ្ឋាភិបាលទៅកុំសួរធានចាញ់គ្នាសួរអញអញចាញ់អត់អញព្រមចាញ់ឬព្រមឈ្នះវិញអើបើព្រមចាញ់ក៏ព្រមទៅណាប្រមូលពួកទៅអឺនោះនេះងើបឡើងងើបទៅណាងើបទៅរកត្រូវបែកក្បាលឲ្យតែតិចសអានោះចាញ់ហើយតិចសច្រើនច្រើនងងឲ្យច្រើនច្រើនប្រេះផ្ដាស់ឲ្យច្រើនច្រើនលក់ក្បាលឲ្យច្រើនច្រើនក្បត់ជាតិឲ្យច្រើនច្រើនចូលដៃថៃបានច្រើនច្រើនចូលច្រើនច្រើននោះចាញ់គេហើយដេកយំឲ្យច្រើនច្រើនពួកបញ្ចូលផងដឹងទៅពេលដេកយំឬក៏ប្រើធម៌សប្បុរសសមាធិវិបស្សនានៃលបរឿងជាតិទៅព្រៃទាំងអស់គ្នាអានោះចាញ់ហើយ។